សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទVichearin Cambodia ទាំងអស់គ្នាជាទីមេត្រីនៅពេលនេះដែលខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកឲ្យបងប្អូនយើងបានទស្សនាពីទស្សនវិជ្ជានៃការអភិវឌ្ឍនៅប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នទីតាំងដែលខ្ញុំកំពុងតែថតនេះបាទស្ថិតនៅខាងភូមិអូស្ងួតឆ្ពោះទៅខាងភូមិគោកទម្លាប់ដើម្បីបង្ហាញអំពីទស្សនវិជ្ជានៅតំបន់នេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយទីតាំងនេះគឺស្ថិតនៅក្នុងបាទឃុំបន្ទាយនាងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបាទឥឡូវយើងទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទសូមអភ័យទោសដល់បងប្អូនទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬរលូសក្នុងពាក្យសម្ដីណាមួយក៏សូមអភ័យទោសដល់បងប្អូនពីចម្ងាយផងដែរហើយបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តបាទដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបាទឥឡូវនេះខ្ញុំជាត្រូននេះដល់ផ្លូវបំបែកទៅខាងភូមិអូនដងមកខាងរហាទឹកនិងទៅខាងស្រុកមង្គលបុរីខ្ញុំជាត្រូននេះគឺឆ្ពោះទៅខាងទីរួមស្រុកមង្គលបុរីទៅខាងភូមិគោកទម្លាប់បាទឃុំបន្ទាយនាងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហើយយើងក៏លេចមើលទស្សនវិជ្ជាការធ្វើចរាចរណ៍នៅផ្លូវជាតិលេខ5បាទគឺផ្លូវជាតិលេខ5លើគឺស្អាតណាស់បងប្អូនបាទមានផ្លូវមានទៅមានមកតែម្ដងបាទឥឡូវខ្ញុំជាត្រូនយឺតៗទេដើម្បីងាយស្រួលដល់បងប្អូនទាំងអស់គ្នាបានទស្សនាបាទបាទแล้วខ្ញុំជាត្រូនទៅដល់មុខហ្នឹងគឺមានវាលមួយកន្លែងបងប្អូនវាមួយកន្លែងយើងផុតពីវាលហ្នឹងទៅគឺយើងដល់ភូមិគោកទម្លាប់ហើយបាទនៅសល់តែបាទ10ថ្ងៃទៀតទេបងប្អូននឹងដាច់ឆ្នាំ2022ចូលឆ្នាំ2023ហើយឥឡូវយើងក៏លេចមើលទស្សនវិជ្ជានៅទីតាំងនេះនៅចុងឆ្នាំ2022យើងនេះថាតើបាទខុសប្លែកពីមុនដល់កម្រិតណាហើយនៅឆ្នាំ2023ខ្ញុំនឹងផ្ដិតយកទស្សនវិជ្ជានៅទីតាំងនេះក្នុងតំបន់ផ្សេងទៀតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងបាទនៅទីតាំងផ្សេងជាច្រើនទៀតផងដែរអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូនេះហើយបាទបើចង់ទស្សនានៅទស្សនវិជ្ជាផ្សេងថ្មីឬទស្សនវិជ្ជាផ្សេងសកម្មភាពផ្សេងនៅប្រទេសកម្ពុជាយើងហ្នឹងកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងបាទម្នាក់មួយផងដល់ពេលខ្ញុំផ្សព្វផ្សាយវីដេអូឬផុសវីដេអូភ្លាមគឺបងប្អូនបានទស្សនាដោយមិនបាច់ស្វែងរកបាទគឺឃើញនៅក្នុង app YouTube តែម្ដងបាទហើយសម្រាប់បងប្អូនដែលរស់នៅឯនេះសមុទ្របាទដែលចង់ទស្សនាវីដេអូទស្សនវិជ្ជាប្រទេសកម្ពុជាហ្នឹងអាចចូលទៅទស្សនាបាទតាម YouTube ហ្នឹងអាចវាយ search ឈ្មោះរបស់ខ្ញុំបាទតាមរយៈបាទឈ្មោះ channel របស់ខ្ញុំបាទគឺ Vichearin Cambodia បងប្អូនដោយសារ channel YouTube Vichearin ទេសភាពស្រុកខ្ញុំហ្នឹងបាទ Vichearin អញ្ចឹងខ្ញុំក៏ធ្វើវីដេអូ upload នៅក្នុង channel YouTube ថ្មីនេះវិញបងប្អូនអញ្ចឹងមានឈ្មោះថា Vichearin Cambodia បាទអញ្ចឹងបងប្អូនដែលរស់នៅនេះស្មុតដែលមើល TV ធំបាទគឺអាចមើលគុណភាពច្បាស់ដូចនៅ channel មុនអញ្ចឹងបាទព្រោះខ្ញុំថតកម្រិតវីដេអូគឺកម្រិត 4K ទាំងអស់តែម្ដងដើម្បីងាយស្រួលដល់បងប្អូនដែលរស់នៅឯតំបន់ដែលមានសេវាខ្លាំងបាទសេវាខ្លាំងដូចជាសេវា 4G ឬក៏ 5G ជាពិសេសគឺនៅបងប្អូនដែលរស់នៅឯនេះសមុទ្រក៏ដាក់ TV ធំបាទក៏អាចមើលច្បាស់តែម្ដងបាទឥឡូវនេះខ្ញុំជាត្រូនមកដល់ខាងភូមិគោកទម្លាប់ភូមិ
mà bản tinนี้ស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យឲ្យបងប្អូននេះបងប្អូនឃើញទស្សនភាពនៅទីតាំងនេះមានការអភិវឌ្ឍខុសប្លែកពីមុនដល់កម្រិតណាបងប្អូនទស្សនាវីដេអូនេះទៅបាទព្រោះវីដេអូនេះខ្ញុំថតថ្មីស្រឡាងតែម្ដងគឺនៅថ្ងៃទី21ខែធ្នូបាទឆ្នាំ2022យ៉ាងនេះបាទហើយបងប្អូនដែលចូលទស្សនាវីដេអូនេះគឺគ្រប់គ្រងនៅ Channel YouTube ខ្ញុំបានខ្ញុំបាទដែលធ្វើខ្ញុំមានកម្លាំងចិត្តក្នុងការផលិតវីដេអូថ្មីហើយខ្ញុំថតនោះគឺសម្រិតសម្រាំងបងប្អូនគឺថតមិនឲ្យបងប្អូនមើលទៅវិលមុខអីទេហើយយឺតបាទដោយសារបងប្អូនមានការសំណូមពរខ្ញុំថតសម្រិតសម្រាំងបន្តិចអញ្ចឹងឥឡូវនេះខ្ញុំធ្វើតាមការសំណូមពររបស់បងប្អូនដែលចូលមកទស្សនានៅវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទហើយបងប្អូនខ្លះក៏ចង់ទស្សនានៅខាងភូមិបាទខាងស្រមោចបាទខាងស្រមោចស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យនោះនៅខាងបាទគឺនៅខាងកើតបាទខាងកើតនៅខាងកើតស្រុកមង្គលបុរីហ្នឹងបងប្អូនកុំភ្លេចរងចាំតាមដានទស្សនានៅវីដេអូក្រោយៗខ្ញុំនឹងទៅថតដាក់យកទស្សនភាពបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនភាពនៅទីតាំងនោះជាបន្តទៀតផងដែរឥឡូវនេះខ្ញុំជាដ្រូនរៀងឆ្ងាយគ្រាន់ណាបងប្អូនដោយសារដ្រូនចង់អស់ថ្មហើយយើងធ្វើដំណើរទៅមុខខាងមុខទៀតហ្នឹងបើជាដ្រូនទៅមុខទៅគឺដល់ស្ពានក្រឡបាទឥឡូវនេះខ្ញុំជាដ្រូននេះមកដល់ខាងភូមិពុកទន្លាប់ហ្នឹងផ្លូវទៅខាងបាទទៅខាងកើតហ្នឹងទៅខាងដងរុនទៅអីហ្នឹងបងប្អូនមកខាងលិចគឺទៅខាងភូមិរូងក្របាវបាទឥឡូវខ្ញុំជាដ្រូនថយមកវិញខ្ញុំនឹងផ្ដិតយកទស្សនភាពនៅទីតាំងនេះជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាទៅបានទស្សនាខ្ញុំអត់បានមកវិលដ្រូនមកខាងនេះទេបងប្អូនដោយសារខ្ញុំថតនេះពេលម៉ោងរៀងព្រឹកដែរបើបែបនេះគឺរឿងកងថ្ងៃបាទអញ្ចឹងខ្ញុំថយដ្រូនមកក្រោយដើម្បីផ្ដិតយកទស្សនភាពជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនភាពនៅទីតាំងនេះហើយវីដេអូនេះមានរយៈពេលបាទ12នាទីទេបងប្អូនបាទឥឡូវបាន8.9នាទីហើយខ្ញុំថយដ្រូនមកក្រោយហ្នឹងគឺបងប្អូនបានទស្សនាពីទស្សនភាពវាលស្រែទីតាំងនេះបាទដែលគេកំពុងតែច្រូតកាត់កន្លែងខ្លះក៏ច្រូតកាត់ហើយកន្លែងខ្លះក៏ទើបតែធ្វើបងប្អូនបាទអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយ Subscribe និងរូបកណ្ដឹងអ្នកមួយផងដើម្បីបាទទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជារៀងរាល់ថ្ងៃជាបន្តទៀតផងដែរយើងក៏លេចមើលខាងដែលមកខាងឆ្វេងដៃនោះឃើញមានសាលារៀនបាទសាលាបឋមសិក្សាពោរៀងបាទដែលស្ថិតនៅក្នុងឃុំអូប្រាសាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហើយនៅខាងក្រោមនេះខ្ញុំជាដ្រូននេះដល់ឃើញមានវត្តអារាមមួយបាទគេហៅវត្តពោរៀងដែរបាទឥឡូវខ្ញុំជាដ្រូនថយមកទៀតហើយបងប្អូននឹងឃើញទស្សនភាពវាលស្រែវាលស្រោហើយបន្តិចទៀតបាទ
ប្អូននេះឃើញទិដ្ឋភាពវាស្រែដែលខ្លះគេទៅតែសាបព្រោះទេអ្នកខ្លះក៏ច្រូតហើយនេះបាទហើយនៅពេលនេះដែរវីដេអូខ្ញុំក៏ជិតដល់ទីបញ្ចប់ផងដែរបាទក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលរួមទស្សនាវីដេអូយើងខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អតាណាមកណាជួបតែសុខសុវត្ថិភាពតាមផ្លូវរកស៊ីទទួលទានមានបានមានសុភមង្គលនិងក្តីសុខក្នុងគ្រួសារជានិរន្តរ៍តទៅផងដែរកុំភ្លេចរងចាំតាមដានទស្សនាវីដេអូថ្មីៗជាបន្តទៀតផងដែរខ្ញុំនឹងថតបាទចែករំលែកទស្សនវិជ្ជាផ្សេងៗនៅប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតបាទហើយបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយ Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរពេលនេះខ្ញុំបាទVichearinបាទក៏សូមអរគុណបាទសូមជម្រាបលា